ស្ដីពីការផ្អាកការលក់ដូរនិងពិសារគ្រឿងស្រវឹងមួយថ្ងៃមុនថ្ងៃបោះឆ្នោតនិងថ្ងៃបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023គឺថ្ងៃទី22និងថ្ងៃទី23ខែកក្កដាឆ្នាំ2023យោងលិខិតលេខ02សនណូចុះថ្ងៃទី2ខែឧសភាឆ្នាំ2023របស់រាជរដ្ឋាភិបាលកម្ពុជាអនុលោមតាមច្បាប់បទបញ្ជា នៅនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនិងដើម្បីឲ្យដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023ដែលព្រះរាជាណាចក្រកម្ពុជាយើងបានកំណត់រៀបចំធ្វើនាថ្ងៃទី23ខែកក្កដាឆ្នាំ2023ប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌គ្មានអំពើហិង្សាគ្មានការគំរាមកំហែងគ្មានការបំផិតបំភ័យ និងគ្មានបាតុភិបនានាដែលអាចកើតមានឡើងដោយសារតែការពិសារគ្រឿងស្រវឹងនោះរដ្ឋបាលខេត្តសូមធ្វើការណែនាំដូចខាងក្រោម 1 ប្រជាពលរដ្ឋខ្មែរជនបរទេសពាណិជ្ជករនិងអាជីវករទាំងអស់ដែលរស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវរួមសហការជាមួយរាជរដ្ឋាភិបាលកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទ រដ្ឋបាលក្រុងស្រុងគណៈកម្មាធិការរៀបចំការបោះឆ្នោតដោយត្រូវផ្អាកការលក់ដូរនិងការពិសារគ្រឿងស្រវឹងមួយថ្ងៃមុនថ្ងៃបោះឆ្នោតនិងថ្ងៃបោះឆ្នោតគឺថ្ងៃទី22និងថ្ងៃទី23ខែកក្កដាឆ្នាំ2023ដើម្បីរួមចំណាយទប់ស្កាត់អំពើហិង្សាការគំរាមកំហែងការបំផិតបំភ័យគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់សង្គម និងបាតុភិបនានាដែលអាចបណ្ដាលមកពីការពិសារគ្រឿងស្រវឹងគ្រប់ប្រភេទ 2 រដ្ឋបាលក្រុងស្រុងមន្ទីរអង្គភាពពាក់ព័ន្ធត្រូវបំពាក់បំពន់ដល់មន្ត្រីរាជការក្រោមអាវ៉ាត់និងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងផ្សព្វផ្សាយអប់រំណែនាំប្រជាពលរដ្ឋនិងជនបរទេសទាំងអស់ក្នុងមូលដ្ឋានរបស់ខ្លួនឲ្យអនុវត្តការផ្អាកការលក់ដូរនិងពិសារគ្រឿងស្រវឹង ដើម្បីចូលរួមធ្វើឲ្យកិច្ចដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023នាថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះប្រព្រឹត្តទៅក្នុងបរិយាកាសនយោបាយល្អដោយសេរីត្រឹមត្រូវយុត្តិធម៌និងគ្មានអំពើហិង្សា 3 មន្ទីរព័ត៌មានត្រូវសហការជាមួយគណៈកម្មាធិការរៀបចំការបោះឆ្នោតនិងមន្ទីរអង្គភាពពាក់ព័ន្ធផ្សេងទៀត ដើម្បីធ្វើការផ្សព្វផ្សាយសេចក្តីណែនាំនេះតាមក្របប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋនិងឯកជនជូនដល់ប្រជាពលរដ្ឋជនបរទេសពាណិជ្ជកម្មអាជីវករមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទឲ្យបានយល់ជ្រួតជ្រាបនិងអនុវត្តឲ្យមានប្រសិទ្ធភាពទទួលបានសេចក្តីណែនាំនេះមន្ទីរអង្គភាពរដ្ឋបាលក្រុងស្រុកកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទ ត្រូវផ្សព្វផ្សាយអនុវត្តឲ្យមានប្រសិទ្ធភាពនិងដោយស្មារតីទទួលខុសត្រូវខ្ពស់ថ្ងៃប្រហ័ស11រោចខែបឋមសាទឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2565ប៉ៃលិនថ្ងៃទី13ខែកក្កដាឆ្នាំ2023អភិបាលខេត្តហត្ថលេខានិងត្រាបានស្រីមុំ